ជំរាបសួរអ្នកគ្រូផងដែរខ្ញុំជារ៉េតខ្ញុំនឹងមេរៀនសិក្សាសង្គមមេរៀនទី4សិទ្ធិនិងការទទួលខុសត្រូវខ្លឹមសារសិទ្ធិរស់រានមានជីវិតរបស់កុមារសំណួរតើសិទ្ធិជាអ្វី2តើសិទ្ធិរស់រានមានជីវិតរបស់កុមារមានអ្វីខ្លះមេរៀនសង្ខេបសិទ្ធិគឺជាអ្វីដែលមនុស្សត្រូវតែមានជាចាំបាច់ដើម្បីរស់នៅឲ្យបានសមរម្យនិងមានតម្លៃជាមនុស្សសិទ្ធិជាអំពើដែលអាចធ្វើនិងមិនអាចធ្វើបាននៅក្នុងក្របខ័ណ្ឌមួយច្បាប់លាស់និងធ្វើសកម្មភាពអ្វីមួយដែលអនុវត្តឡើងដោយត្រឹមត្រូវអយុត្តិធម៌និងស្របទៅតាមក្រមនៃច្បាប់កុមារមានសិទ្ធិទទួលបាននូវការការពារថែរក្សាទាំងផ្លូវកាយនិងផ្លូវចិត្តពីក្រុមគ្រួសារសហគមន៍ឲ្យបានខ្ជាប់ខ្ជួនដើម្បីធានាសុវត្ថិភាពសិទ្ធិរស់រានមានជីវិតរបស់កុមារមានសិទ្ធិរស់នៅសិទ្ធិទទួលបានចំណីអាហារគ្រប់គ្រាន់សិទ្ធិមានជម្រកសមរម្យសិទ្ធិទទួលបានការព្យាបាលនិងថែទាំសុខភាពសិទ្ធិមានឈ្មោះនិងសមស្របជម្រាបលាអ្នកគ្រូជួបគ្នានៅថ្ងៃស្អែកសូមទោសបងប្អូនទាំងអស់គ្នាដែលខ្ញុំបានអានអញ្ចឹងព្រោះខ្ញុំបានអានទាំងមេរៀនខ្ញុំដែរធ្វើអញ្ចឹងហើយបានធ្វើឲ្យពួកយើងអ្នកនៅក្នុងវីដេអូនេះខ្ញុំសូមជាការសូមទោសដល់បងប្អូនទាំងអស់គ្នាជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ